ខ្លាឃ្មុំផេដាដែលចិនប្រគល់ជូនតៃវ៉ាន់ជាកាដូកាលពី14ឆ្នាំមុនបានស្លាប់ហើយសត្វខ្លាឃ្មុំផេដាដែលប្រទេសចិនបានផ្ដល់ជាកាដូជូនកោះតៃវ៉ាន់កាលពី14ឆ្នាំមុនជានិមិត្តរូបនៃទំនាក់ទំនងដ៏កក់ក្តៅរវាងភៀកីទាំងពីរបានបាត់បង់ជីវិតហើយកាលពីថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2022បន្តពីបានធ្វើប្រកាសអស់ជាចរាងថ្ងៃនេះបង្ហាញតាមការលើកឡើងរបស់អ្នកថែទាំនៅក្នុងសួនសត្វទីក្រុងតៃប៉ិខ្លាឃ្មុំដែលបានស្លាប់នេះមានឈ្មោះថាទូនទូន អ្នកក្លាខ្មុំដាវជាដាយគូមានឈ្មោះថាយួនយួននៅមានជីវិតនៅឡើយក្លាខ្មុំផែនដាទាំងពីរត្រូវបានទីក្រុងប៉េកាំងប្រកុលជូនជាកាដូការទូតដល់តៃវ៉ាន់នៅចុងឆ្នាំ2008ដែលជាពេលដែលតំណាក់តំណងរាវិរធិភីកីទាំងពីរនៅមានភាពស្និទ្ធស្នាលនៅឡើយដោយលោកអ៊ូឈៀនស៊ុនសាត់បានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាក្រុមគ្រូពេទ្យរបស់យើងបានបញ្ជាក់ថាបេះដូងរបស់ទូនទួតបានឈប់លោតនៅម៉ោងប្រហែលជា5:48នាទីល្ងាច មន្ត្រីប្រចាំការនៅក្នុងសួនសត្វនោះបាននិយាយថាក្លាឃ្មុំផេដាមួយនេះត្រូវបានចាក់ថ្នាំសន្លប់យ៉ាងយូរដើម្បីស្កេនធ្វើកោសលវិច័យតាមកុំព្យូទ័រនៅព្រឹកថ្ងៃសៅរ៍ហើយក្រុមការងារបានសម្រេចឲ្យទូនទូនកេងបន្តទៀតបន្ទော်ពីលទ្ធផលបង្ហាញថាស្ថានភាពរបស់គាត់គឺមិនអាយជាបាទបានហើយគាត់មិនអាចរស់នៅបានរងមមដោយដាមនោះទេ អ្នកនំពាកលោកអេរិចសាវបាននិយាយថាវាពិតជាជឿចាប់និងប្រថុយប្រឋានខ្លាំង uh, ណ um, mm, ាស់សម្រាប់តួនតួនក្នុងការសង្គ្រោះគាត់ពីការប្រាថ្នាសន្លប់ក្រុមគ្រូពេទ្យសាស្ត្របានកាត់សម្គាល់ឃើញថាក្នុងវ័យ18ឆ្នាំរបស់តួនតួនគាត់បានធ្លាក់ខ្លួនឈឺក្នុងខែសីហានៅពេលដែលគាត់ចាប់ផ្ដើមប្រកាច់ហើយរាងកាយរបស់គាត់ហាក់ដូចចុះខ្សោយខ្លាំងនិងងងុយដេកកាន់តែខ្លាំងជាលទ្ធផលនៃការ scan វិទ្យាសាស្ត្របានបង្ហាញថាគាត់មានដំបៅគ្រោះក្បាលការពីខែមុន ក្រុមការងារគន្លែងសុនស័តបានសង្ស័យថាតួនទួនមានដុសដុំសាច់ក្នុងគូក្បាលដូច្នេះហើយគាត់ត្រូវបានផ្លាស់ប្តូរទៅគន្លែងថែទាំបន្ទាប់មកការប្រកាច់បានកាត់ឡាងប្រមាណថ្ងៃមុននេះកាន់តែញឹកញាប់ជាងមុនបើទោះបីជាបានចាក់ថ្នាំហើយក៏មិនអាចសម្រាលរោគសញ្ញានេះបានដែរច umnaik ឯនៅលើបណ្ដាញសង្គម Evernote អ្នកតាមដានបានបញ្ហាការកັນຕົកចំពោះការស្លាប់របស់តួនទួនគណៈដាយអភិបាលក្រុងតៃប៉ិលោក Cowenzer បានថ្លែងអំណរគុណ ដោះក្លាខ្មុំផេនដាមួយនេះសម្រាប់ការនាំទៅនៅសុភ័ក្រមីងគុលដល់ប្រជាជនតៃវ៉ាន់នឹងធ្វើឲ្យសួនសត្វតៃប៉ិកាន់តែអស្ចារ្យសូមរំលឹកថាគូស្នេហ៍ក្លាខ្មុំផេនដាទាំងពីរប្រ ස ិនបើគេយកឈ្មោះគាត់ដាក់បញ្ចោឃ្នានោះមានន័យថាការរួមរស់ពួកគេទាំងពីរត្រូវបានក្លាយជានិមិត្តរូបនៃកោះតៃវ៉ាន់ចាប់តាំងពីឆ្នាំ2008មកគូដឹងដែលថាក្លាខ្មុំផេនដាញីយួនយួនបានផ្ដោតកំណើតដល់កូនភ្លោះញីពីរក្បាលបន្ទាយពីតហើយ